ចាចារីករាយអ្នកមេសកាថ្វាយបង្គំនៃខ្ញុំព្រះករុណាចូលមានដល់ព្រះដ៏មានព្រះភិយាអង្គនោះព្រះអង្គដ៏ប្រសើរទ្រង់ត្រាស់ដឹងនៃញាយធម៌ទាំងពួងដោយប្របីចំពោះព្រះអង្គអត់មានគ្រូអានណាប្រដៅព្រះអង្គឡើយណាទាំងខ្ញុំព្រះអង្គសំឡើកំបងអัญជលីនមស្ការទិសដៅចំពោះបត្រៃរតដែលជារតនៈដល់ដំដំប្រសើរពងពោះលោកលោកដោយសក្តីគោរពជ្រះថ្លាដល់ក្រៃលែងសូមក្រាបថ្វាយគុំគណៈគុណចាស់អង្គគ្រូទាំងអស់ព្រះអង្គទាំងដែលមានគណៈគុណចាស់អង្គគ្រូចៅតិការវត្តសំកសលជាដែលគុណចាស់អង្គគ្រូកិត្តិណោនៅបរាទាំងតៃតៈចៅតិការវត្តព្រះគុណកតណែហើយគណៈគុណចាស់ខាងវិបស្សនារាមណែនឹងសូមក្រាបថ្វាយគុំគណៈកុនចាស់កណិយោវជុមេត្រីខេត្តកំពង់ធំគណៈកុនចាស់វជុខេត្តកពតគណៈកុនចាស់វជុខេត្តបាត់ដំបងរហុលកុមារតែនៅវត្តកំផែងដោយសក្តិគោរពកាត់ក្រែងនិងដោយសក្តិជ្រះថ្លាកុនចាស់គ្រប់ព្រះអង្គទាំងដែលបានស្ដាប់ឮតាមរយៈរលកអាកាសដោយសក្តិគោរពកាត់ក្រែងជ្រះថ្លាណែសូមការអនុញ្ញាតពីគណៈកុនចាស់ដើម្បីបានឱកាសសិក្សាព្រះធម៌ក្នុងថ្ងៃសប្តាហ៍នេះថ្ងៃស្អែកប្រហែលជាស្ដាប់ធម៌សំដែងធម៌ក្រៃប្រមាណទៅតាមនឹងទៅហើយណាចឹងថ្ងៃនេះយើងបានអាទិត្យនេះយើងបានរៀនមួយថ្ងៃហ្នឹងណាសូមគោរពញាតិញោមពុទ្ធបរិស័ទស្រីប្រុសទាំងអស់ណាក្នុងឧបឋានសាលានឹងពុទ្ធបរិស័ទបាសិកាមកពីកូរ៉ាដូទេណាបាសិកាឈិនសូឈិនណាហុកឈិនណាសូឈិនសូឈិនលោកគ្រូចារិកាវត្តកផៃតៃតៈណាហុកឈិនណាពុទ្ធបរិស័ទមកពីអារីសូណាទេណាចូលរួមពិធីបន់គូកំណើតគណៈកុនចាស់អង្គគ្រូចារិកាវត្តសង្ឃសាលមកវារិសនាច្រើនគ្នាណែក្លូរ៉ូដូមកណែណែណារិសនាច្រើនច្រើនណាស់ណែណែណែសាធុសាធុអង្គរុបញាតិញោមពុទ្ធបរិស័ទទាំងអស្ដាប់តាមរយៈរលកាសតាមទូរស័ព្ទតាមរយៈវិទ្យុទាំង3ខេត្តទាំងខេត្តកំពង់ធំកពតហើយនឹងខេត្តបាត់ដំបងនៅសក្តិគ្រប់ជ្រះថ្លាហើយញាតិញោមពុទ្ធបរិស័ទកំពុងស្ដាប់បន្តតាមរយៈបណ្ដាញប្រព័ន្ធ Facebook ទាំងអស់គ្នាទាំងតែសក្តិគ្រប់ជ្រះថ្លាថ្ងៃនេះយើងបានឱកាសសិក្សាព្រះធម៌នៅក្នុងសុត្តន្តបិដកណែសង្យុត្តនិកាយសកិរតវៈនៅក្នុងព្រះមណៈសង្យុត្តបន្តក្នុងឧបាសកវគ្គទី2បាសកវគ្គទី2នៅក្នុងបសោតទី1ឈ្មោះកសិសោតកសិនឹងសេចក្តីទាំងស្រុងទៅនៅក្នុងបៃដកលេខ30ទាំងសូមគោរពផងដែរលោកគ្រូឆាតសុឆេតណែហើយនឹងលោកគ្រូបងធម្មចាចឹមចំណិតខេត្តបាត់ដំបងណែអញ្ចឹងនៅក្នុងកសិសោទី1ខ្ញុំបានស្ដាប់មកយ៉ាងនេះសម័យមួយព្រះមេពភៈទ្រង់គង់នៅក្នុងព្រាហ្មណក្រៀមឈ្មោះអេកនីឡាអានអញ្ចឹងអេកនីឡាអញ្ចឹងណាកសិសោទេចាអឺឃើញគ្រីងខាតធ្លាក់មកហើយនេះកូនចាគ្រីងខាតធ្លាក់មកហើយនៅលោកសួរខ្ញុំណែនតើបានឆ្លើយទៅទូរស័ព្ទដែរខូចប្រហែលជាស្អែកឬក៏ថ្ងៃនេះក៏ស្អែកធ្លាក់មកហើយ
អេកនីឡាអង្គងនៅព្រាហ្មណក្រាមនឹងឈ្មោះអេកនីឡាក្នុងតកេណាករីជនបទនីដែនមគធៈញាតិញោមសឹងតបានស្គាល់ដែនមគធៈគ្រប់គ្នាទេញោមចិនស្គាល់ហើយម៉ែដងហើយពីរដងហើយណាសម័យនោះឯងកសិភេរទ្វាជាព្រាមបានតតែងណាអ្នកគាត់ប្រមាណ500ក្នុងវេលាដែលព្រោះស្រូវគាត់ភ្ជួរស្រែ500អ្នកគាត់លំដាប់នោះឯងព្រះមានប្រភិយទ្រង់ស្បង់ប្រដាប់បាទនិងចៃវក្នុងបព្វន្នហសម័យហើយស្ដេចចូលទៅកាន់ការងាររបស់កសិភិរទ្វាជាព្រាមណាយ៉ាងចាំប្រសូតនឹងដាក់កសិសោតណាសម័យនោះឯងការអង្គាសលៀងភ្នៀវហើយអង្គាសជប់លៀងភ្នៀវអញ្ចឹងណារបស់កសិភិរទ្វាជាព្រាមកំពុងប្រព្រឹត្តទៅលំដាប់នោះព្រះមានប្រភិយស្ដេចចូលទៅកាន់ការអង្គាសលុះចូលទៅដល់ហើយក៏ប្រថាប់នៅក្នុងទីដ៏សំគួរកសិភិរទ្វាជាព្រាមបានឃើញព្រះមានប្រភិយដែលទ្រង់ឈរបណ្ឌបាទលុះឃើញហើយក៏បានពោលនៅពេលនេះនឹងព្រះដ៏មានប្រភិយថាបើពិតព្រះសមណៈខ្ញុំព្រះអង្គភ្ជួរផងដូចសម័យនេះគេថាលោកបួសនឹងខ្ជិលមកធ្វើការជិលធ្វើការបានបួសហើយគាត់ចង់ពោលពាក្យហ្នឹងណាខ្ញុំព្រះអង្គហ្នឹងភ្ជួរផងព្រោះផងលុះខ្ញុំព្រះអង្គភ្ជួរហើយព្រោះហើយទៅបរិភោគបើពិតព្រះសមណៈចំណាយព្រះអង្គចូលភ្ជួរផងព្រោះផងចូលភ្ជួរហើយព្រោះផងចូលបរិភោគចុះណានឹងមានន័យថាដូចយើងឃើញអ្នកសុំទានអញ្ចឹងយើងស្អប់យើងអត់ឲ្យហើយយើងស្អប់ទៀតយើងខឹងទៀតហើយកសិភិរទ្វាជាឃើញព្រះអង្គមុនបិណ្ឌបាតគាត់ថាគាត់បានបរិភោគព្រោះគាត់ភ្ជួរហើយគាត់ព្រោះបានបាយបរិភោគអញ្ចឹងសមណៈឯងនឹងទៅភ្ជួរផងព្រោះផុសហីចាំបរិភោគមកឈួសុំគេអីអញ្ចឹងណាគាត់ចង់បញ្ជាក់ប្រាប់សេចក្តីអញ្ចឹងសម្បោលុយគាត់ណែទីណែជិតដល់ថ្ងៃគេហើយថ្ងៃគេនេះឯងទៀតណែអញ្ចឹងទៅក៏ចំណែកព្រះរាមាភិបអង្គត្រាស់តបទៅវិញថាមនាលព្រាមតថាគតភ្ជួរផងព្រោះផងលុះតថាគតភ្ជួរហើយព្រោះហើយទៅបរិភពដែរណែយើងខ្ញុំមិនឃើញនឹមព្រាមនឹងទូលសួរអញ្ចឹងថាខ្ញុំមិនបានឃើញនឹមឬនង្គ័លផាលឬចន្លួយឬកោទាំងឡាយរបស់ព្រះគោដំដ៏ចម្រើនទេតែថាព្រះគោដំដ៏ចម្រើនពោលយ៉ាងនេះថាមនាលព្រាមតថាគតភ្ជួរផងព្រោះផងលុះណាតថាគតភ្ជួរហើយព្រោះហើយទៅបរិភពដែរលំដាប់នោះកសិភិរទ្វាជាព្រាមបានពោលនឹងព្រះដមៀវិភាកដោយគាថាថាកសកោបដិជានិសិអ្នកចបាសាមិទេកសង្កសកាសកោបច្ចេតោព្រុមិព្រុហេកថាងជានេមុតាំងកសន្តេណែព្រះអង្គបដញ្ញាថាជាអ្នកភ្ជួរតែថាខ្ញុំព្រះអង្គមិនដែលឃើញនៅការភ្ជួររបស់ព្រះអង្គសោះខ្ញុំព្រះអង្គសូមសួរព្រះអង្គជាអ្នកភ្ជួរសូមប្រាប់មកធ្វើដូចម្ដេចនឹងឲ្យយើងខ្ញុំដឹងនៅការភ្ជួរនោះបានសួរសំណួរចំណាព្រះដ៏មានភារស្ដេចនៃអ្នកប្រាជ្ញាណែព្រះអង្គត្រាស់សទ្ធាពីជាងតបោវុធិនឹងញាតិញោមមានពេលដកគាថានឹងបន្តិចឲ្យចាំទៅនៅទំព័រ116ស
thi bị chiến tập bảo vật thế và nhà mế dụ kẹt nàng gà lăng hệ đại y xa mà nội dỗ tắng nè sạch đại mế pha là ba chân năng cài dạ cột tao về chạy cột tao à hà rế ốt tiệt ốt tê rế dạ tao sạch chăng cà rào mít nất tìa nắng sao rạch chẳng mế bà máu chân năng vi rì giang mê thụ vệ thô rì dạ hắn dô kệ khê má thị vi hạ năng kê chật tệ ạ thị vọt toàn tán giật thạ còn thoá nè sao chật tệ ê và mê xa cả xây cắt thà xà hào tệ ạ mật tạng phà là ê tăng cả sân cả sạch thoá nè sạp bật trục khá và mốt chật tệ tệ nè bà ông trả thật sự thế chìa bùi nè sự thế bị chân tập bào vật thế tập bạc chìa liền bà nhà rộ bò tật thạc quất chìa nấm nâng nông còn hệ rẽ chìa diêm nông còn chất nè chìa xài sự tệ rộ bò tật thạc quất chìa phá nâng chìa lùi tật thạc quất cục cồn cài cục cồn về trá xung rùm à há xung rùm tây tật thạc quất phơi nơi cá chùm rẻ smau đòi sạch chát xích đây trẻ o nồng bệ nơi biển tốc chìa cá chốc xùm rạ robot tật thả quật xích đây chìa diêm robot tật thả quật đô chìa cố ổ nầm thăm chìa thăm về chìa nóm máu nơi bệ nơi biển chìa ti xềm chạ dô kiện bục quân từ nồng tì ná mình sao xa xích đây chìa diêm rồi mến từ căn tỷ nô đại chỉ tí mình trả lót bảo quỳnh sai nút tật thả quất chùa hai dạng ni sai nút miền bên đập biên chỉ phò bộc quất chùa sai nút hai rồi mấy ruồi trả trúc đằng buồng bàn nằm kia thả bì rô vẫn đằng đằng cả sẽ phê ra thuê chỉ phim cảm tu thả bỏ bên bậc cột đom đo chấm đán nè chia nẹp chùa đo là o chỗ bò để phô cho bồ thả bệnh cổ đọc đo chùm rãn chùa sẽ đẩy mến bệnh nập biến chìa phò rạm bất đắc bóng trả thả nè kia thả phì kỳ ní mê ạ phô chân đầy dặn xăm bà sạ tăng bệnh bệnh nạ ê sạ thọ mô nè kia thả phì kỳ tăng nè bà nụ toàn tệ bột thịa thọ mê sạ tệ bệnh bệnh nạ vụt tệ rê xa anh nhé nè kê anh nhé nè chắc kê và lị nắng mà hề sẵn thầy nà sổ vắng cốc cơ chắc vô bạc sẵn tệ hà tăng anh nhé nè bà nhé nè ô bạc hạ hạ sổ kê tà nhạc hị tăng bò nhạc kê bò nhạc bê khá xạ hào tẩy tệ nè bọn tra tật tha quất mình cua bò được phô phô chún đại bán ông bí cà bố kia tha cho chìa đôi chìa nẹ chùm riêng tế mình hiểu bếm ní chìa thầm mà đá rộ bó bố bố quân nè khơi thô à nè bố bút đăng lại tay bình tô bóng nè cà bố kia tha đôi chìa chùm riêng mình hiểu bếm cà bờ thô miền hới ní ai cà chình châm chì vết cho nét tùm nốc bùm rong bệnh thầy nạ sớp đà miền côn bò đi bồ chìa nét xoài rốc nơi côn đỏ thống chìa nét rồng ngóp nơi xịt đầy rồi bức đòi bái nâng tức tiền cho bố thả nút chìa khẹt rộ bò bộ quân nét bệnh thả nơi bòn càng bệnh đà miền bệnh thầy trông trả dân đi hái cả sẽ phê rời thuê chìa phim bàn bố bệnh ni nâng bệnh đà miền bệnh thầy thả bò bệnh bệnh cổ đoàn đò chùm rán chá bạc bệnh bỏ bếp bởi cổ đoàn đoàn chấm rán cho bạc bệnh nát bây giờ lạc nhóm bỏ ấn xông đoàn nơi bỏ rạch tình nạc trái chỉ tì bần xa mạ đói chỉ vết tăng bị thường ngày ní chỉ đạm từ nâng xa này xa đạp tử bí rùa chỉ đạt là đoàn nơi bỏ rạch tình nạc trái nâng mùa bởi xô tì mùi nâng cả sẽ chọp tại bình đẳng tiền xô mạng nằm bộ tình y những bạn xa đạp bởi kia thả ព្រះថាថានៅក្នុងកសិសូត្រទី 1 ហ្នឹងក្នុងសរដ្ឋបកាសនីថាថាសញ្ញត្តនិកាយសគិធវៈណែកសិសូត្រទី 1 មានវិនិច្ឆ័យដោយតទៅនេះបាទថា
nè mẹ cứ thề sau bàn đó nòng chôn ở bát miền chua hiền nô bọn ta tệ cái nà cái rì smắng nô ấy chỉ chua này vì hía nòng chôn ở bát đại miền này nòng tư khang thập bộ này nóng đại miền đại lòng bát còng rì chữ cừ bây giờ tới tạo chồng bà lọc cả đà tới chung bến xe phân nụng nè tì còng rì chữ cừ nâng bọn ta ê cả nà lía ê cả nà lá nóng bìa thả ê cả nà là giắng ព្រាហ្មណៈកោព្រាហ្មណៈគាមីនេះជាឈ្មោះស្រុករបស់ស្រុកនោះចំណែកពួកព្រាហ្មណ៍អាស្រ័យនៅក្នុងស្រុកនោះជាច្រើនមានសេចក្តីរីករាយដោយការឃុំក្រងរបស់កសិភិរទ្វាជព្រាហ្មណ៍គាត់មានគេលើគាត់ជាធំក្នុងស្រុកហ្នឹងព្រោះដូច្នោះលោកទៅពលថាព្រាហ្មណៈគ្រាម បាទតេនៅខោបណៈសមយេនៈសិក្តីថាព្រះមានភិយត្រង់អាស្រ័យព្រាហ្មណៈគ្រាមឈ្មោះឯកណាលៈក្នុងមគ្គធរតត្រង់រងចាំភៀបចាស់ខ្លានៃឥន្ទ្រីរបស់ព្រាហ្មក្នុងតេកណាគិរិវិហាររហូតដល់អស់សម័យណាដោយសម័យនោះបាទកសិភិរទ្វាជាសៈសិក្តីថាព្រាហ្មនោះអាស្រ័យកសិកម្មចិញ្ចឹមជីវិត mình cả sự cầm cô mình đâm mấy nó rọp lên pram rồi nè nóng quả lắm mình tích đấy còn là đạn cả lại đạn nóng quả nóng cô nóng ngư nè đậm mơ lớn đặt cái tùy bên này nha nâng cốt rồi bỏ kế chung mô thả phê rồi thuyền chạy bọt thả bánh chạy mặt ta ní prai thả miên bổ mạng pram bánh chạy mặt ta ní lâu anh đi bay tục thầm miên nồng có bảm án bảm rối mình khoác mình lơ tiết á bảm rối nồng có bọt thà bạy dột tà ní bài tập bạc cọp hơi anh đi bay thà miên sái chọn nè cò cố tương lai bọt thà vạp bạc ca lế bàn đó khăn nông bình lý xa bro cư khăn nông xô máy bro bùi khăn nông ca xa bro nốt miên bì giáng cư xa bro khăn nông tây đấy để sao nâng xa bố nông tây đấy để ngụt miền pì nó dừng chùa lục đang muối đó muối xa này là tì tầm nạp miền tật sao nè có ca xa bố nông đấy để chùa ở đây ngụt nút lột bùm nón vô nông tì ni có ca xa bố nông tây đấy để ngụt nó ấy chỉ ca xa bố đại chia mẹng cuốn nóng ngày đầm bông nóng bê nút trời miền cường ốc và cỏ cực cỏn cứ trời bà cố đòi bày bọn các bà nè bàm rồi nóng có lý bà cố bàm bày bọn các bà cô từng ớt trời kì bầm bẹt đòi nè sân này mẹ tròn trùng bà đập đòi bà cô từng ớt bà đập đòi bà chờ sò ប្រោះព្រំរបស់ក្រអូបដោយមរៀមទាំង4គោទាំងអស់មានអវយវៈគ្រប់បរិបូរណ៍និងសម្បូរដោយលក្ខណៈល្អគ្រប់យ៉ាងគាត់មានណាពួកខ្លះខ្មៅមានពួរស្រដៀងផ្កាអញ្ជាន់ពួកខ្លះសមានពួរស្រដៀងពពួកខ្លះក្រហមមានពួរស្រដៀងកែវប្រវាលពួកខ្លះដាងដាងមានពួរស្រដៀងកែវមុតក្តា អ្នកភ្ជួរ5រយអ្នកគ្រប់គ្នាប្រដាប់ដោយសម្ពុតថ្មីពួរសជួរដីពាក់ពួរសទៀតនិងពាក់កម្រងផ្កាយលើស្មាខាងស្ដាំមានរាយកាយរងរឿងណាលៀបដោយលំអិតថ្មហរតាលថ្មអីហ្នឹងណាហរតាលនិងមនោសិលាជាដើមអ្នកភ្ជួរនេះក៏ចំណាំទៀត បែងចែកជាពួកជាពួកក្នុងមួយពួកមាននឹងកលដប់និងចិនដួញប្រដាប់មាសទៀតណានឹងកលដំបងទឹមដោយគោ8នឹងកលដល់សេះទឹមដោយគោ4អញ្ចឹងបានដល់ទៅ3000កោណាគោក្រៅពីនោះនាំមកសម្រាប់ផ្លាស់បដូរគ្នាដែលនឿយហត់យើងអត់ស្ដាប់ព្រះថាថាយើងអត់ដឹងថារបៀបធ្វើស្រែ chỉ nói nó thôi nè.
ញ៉ឹងស្មានថាគោមង្គល1គោ2នេះគោ1គោ8ក៏មានគោ4ក៏មានណែណែតបោគោមួយពួកមួយពួកមានរតេះຕົកក្របពូចមួយរតេះមានអ្នកភួរម្នាក់អ្នកសាបប្រុសម្នាក់អញ្ចឹងគេភួរបដាគេអ្នកសាបពីក្រោយដាក់ពូចបដាឲ្យទៅមិនដូចយើងប្រុសម្នាក់ឯងណាណែប្រុសឲ្យរស់ចំណែកព្រាមចាស់ជាងគេគាត់តែងពុកមាត់ងូតទឹកលាបដោយគ្រឿងក្រអូបស្លៀកសំពត់មានតម្លៃ500ទៀតដណ្ដប់សំពត់ឈៀងស្មាមួយខាងតម្លៃ1000នឹងគ្រាន់តែសំពត់បងកពាក់ចិញ្ចៀនមរៀមមួយវងមួយរូបរួមមានចិញ្ចៀន20វងអញ្ចឹងគាត់ពាក់ទាំង20មរៀមហ្នឹងជើង10ណែមកវងប្រមាណហ្នឹងដូចអត់ប្រាប់ទេនោះណែក្រវិលមានរូបរាជសីពាក់ក្រវិលទៀតត្រង់ទៅជាទាំងពីរជូតក្បាលដោយសម្ពុតជូតដល់ប្រសាជូតក្បាលតឹងបេះហ្មងនេះណាឈ្នួតគេហ្នឹងរុំឡើងណែនក្តន់ពាក់កំរងផ្កាមាសត្រង់កហែហោមទៅដោយពួកព្រាមហើយបង្កប់ការងារគាត់មេក្នុងស្រែហ្នឹងទេណាគាត់អ្នកស្រែមែនប៉ុណ្ណោះអ្នកស្រែនេះលំដាប់នោះនាងព្រាហ្មណីរបស់គេដាំស្លោបាយបាយ៉ាស់ដាក់ភាជនៈច្រើនរយមែនតិចតួចដូចយើងទេណាផ្ទុកក្នុងរទេះធំជាច្រើនហើយងូតទឹកក្រអូបប្រដាប់ដោយគ្រឿងប្រដាប់ទាំងពួងហែហោមទៅដោយពួកព្រាហ្មណីនឹងខាងប្រពន្ធណាបានទៅកាន់ទីការងាររបស់គាត់អញ្ចឹងបានគាត់ឃើញព្រះអង្គដេញព្រះអង្គឲ្យទៅធ្វើការងារដែរសំបីផ្ទះរបស់ព្រាហ្មនោះក៏លៀបពួរខៀវណែមានផ្ទះ2នៅឡងបិចហ្នឹងពួរខៀវនៅមួយនៅលើផ្លូវស្អាតបងគេដាក់លក់ឲ្យឡើងលៀបពួរខៀវយ៉ាងហ្មងខៀវសុតទាំងអស់ទាំងដបូលទាំងអីឯមួយនៅខាងខាសុតនោះនឹងខៀវរៀងនោះដូចពួរកៅអីស្អាតហ្មងហើយដាក់ជាមួយនឹងដើមឈើជុំវិញមើលទៅស្អាតហ្មងទៀតហ្នឹងឥឡូវគេដាក់លក់ទាំងពីរណែឯផ្ទះព្រាមនេះពួរអីមិញពួរខៀវដែររយលាជយ៉ាងច្រើនដេរដាស់ប្រដាប់ដោយឆ្នាំងពេញដោយទឹកដើមជេកទងជ័យនិងទងសម្ពុតធ្វើពលិកម្មយ៉ាងល្អដោយគ្រឿងក្រអូបនិងផ្កាឈើជាដើមសំបីទីវាលស្រែណាក៏បានលើកទងជ័យនិងទងសម្ពុតក្នុងទីនោះឡើងក្នុងទីនោះជួនជាបរិវារនិងជួនដែលធ្វើការងាររួមទាំងបរិស័ទមានប្រមាណ2500នាក់និងដែលនៅជាមួយគាត់អ្នកទាំងអស់នាំសម្ពត់មកមនុស្សទាំងអស់នាំតែបាយបាយ៉ាស់ណែមកប៉ុណ្ណោះលំដាប់នោះព្រាមឲ្យលៀងថាសមាសណានឹងថាសដាក់បាយគាត់ដាក់បាយបាយ៉ាស់ពេញប្រដាប់ដោយទឹកដោះថ្លាទឹកខ្មុំទឹកអំពៅឲ្យធ្វើពលិកម្មនាងព្រាហ្មណីឲ្យចែកភេទមាសប្រាក់និងសម្រិទ្ធអង្គាសដល់អ្នកភួរនឹងបរិភោគសាធិធមាសហើយនឹងប្រាក់500នាក់នាងព្រាហ្មណីកាន់វែកមាសដើរអង្គាសបាយបាយ៉ាស់គេអង្គាសហ្នឹងគឺដូចទទួលភ្ញៀវហ្នឹងបម្រើភ្ញៀវនៅពួកព្រាហ្មហ្នឹងណាចំណែកព្រាហ្មឲ្យធ្វើពលិកម្មហើយក្រវ៉ាត់រុំកាយដោយសម្ពុតក្រហមពាក់ស្បែកជើងកាន់ជើងច្រត់មាសពណ៌ក្រហមត្រាច់បង្កប់ថាត្រង់នេះចូលឲ្យបាយបាយ៉ាស់ត្រង់នេះចូលឲ្យទឹកដោះថ្លាការប្រព្រឹត្តទៅក្នុងការងារប៉ុណ្ណោះមុនក្នុងទីដែលព្រះសម្ពុតទាំងឡាយប្រថាប់នៅក្នុងវិហារព្រះសម្ពុតទាំងនោះរមែងមានកិច្ចប្រចាំថ្ងៃ5យ៉ាងកិច្ច5យ៉ាងតើអ្វីខ្លះកិច្ចអីខ្លះចាំដែរគឺកិច្ចក្នុងបរិភ័ទស្អីបរិភ័ទមុនណាមុនភ័ទណែហ្នឹងហៅកិច្ច
นองปรีพอดไอ้กั๊กนองปัญชาพอดกระไรปีตะตูลพอดให้นั่งปีปีน่ะกั๊กนองปัตธรรมยิมปัตธรรมยิมยิมดำโบในเรตรายนะไอ้นั่งกั๊กนองปัตชามยิมกันดาหยกไอ้นั่งกั๊กนองปัตชามยิมกั๊กบ่ปุปุตเมียนปรามนั่งปรีพอดปัญชาพอดปัตธรรมยิมปัจฉมยิมปัจฉมยิมนะนะมัจฉมยิมนั่นนั่ง5นั่งจำจังตะนะให้บานสู่ตะเจ้าปริพัทนั่นสินะพระปริถะถาฉลายក្នុង5យ៉ាងនោះកិច្ចក្នុងปริพัทដូច្នេះព្រមៀវភិត្រង់តើពីព្រឹកត្រង់ធ្វើបរិកម្មព្រះវរកាយមានខ្ពលប្រអស់ជាដើមដើម្បីអនុគ្រោះភិក្ខុជាឧបថានិងដើម្បីសបាយប្រវរកាយហើយទ្រង់ឲ្យវេលាកន្លងទៅក្នុងសេនាសនៈដែលស្ងាត់រហូតដល់វេលាស្ដាច់ភិក្ខាចារដល់វេលាភិក្ខាចារទ្រង់ស្លៀកស្បង់ក្រវ៉ាត់វត្តធ្ងន់ជាងកេះហើយទ្រង់ដណ្ដប់ចីវរទ្រង់កាន់បាត្រពេលខ្លះស្ដាច់យាងទៅតែមួយប្រងឯងពេលខ្លះហែហោមទៅដោយភិក្ខុសង្ឃយើងស្ដាប់ទៀតទៅដូចពុទ្ធគុណនេះទៀតស្ដេចចូលទៅកាន់ស្រុកឬនិគមដើម្បីបណ្ឌបានឹងកិច្ចមុនផាត់របស់ព្រះសម្ពុទ្ធសម្មាសម្ពុទ្ធទៀតពេលខ្លះស្ដេចចូលទៅតាមប្រកដីពេលខ្លះក៏បានមានបរិហាច្រើនយ៉ាងប្រព្រឹត្តទៅគឺកាលព្រះលោកនាថស្ដេចត្រាច់បណ្ឌបាខ្យល់បក់ផាត់ជំរះផែនដីឲ្យស្អាតទៅខាងមុខភ្លៀងបង្អុលទឹកចោះជាតំណក់តំណក់ឲ្យល្អងធូលីក្នុងផ្លូវរៀបស្មើដូចជាពិដាននៅខាងលើគឺទៅអស្ចារ្យមែនណាយើងអត់បានឃើញអានុភាពរបស់ពុទ្ធយើងបានស្ដាប់អញ្ចឹងទៅក៏ដូចបានឃើញណាខ្យល់មួយយ៉ាងបក់យកផ្កាឈើមកខាងលើចាក់រោយក្នុងផ្លូវខ្យល់នោះដូចណែដូចដឹងហ្មងភូមិប្រទេសដែលខ្ពស់ឡើងក៏ទៀបចុះព្រះអង្គដាក់យាងទៅមិនឡើងទួលអីទេទួលខ្ពស់ចុះស្មើណែភូមិប្រទេសដែលទៀបក៏ខ្ពស់ឡើងក្នុងកាលដាក់ប្របាទចុះណែលើដីរមែងរៀបស្មើណែផ្កាបុតុមដែលមានសម្ផស្សជាសក់រមែងផុសឡើងទទួលប្របាទគណៈដែលព្រះអង្គដាក់ប្របាទស្ដាំចុះខាងក្នុងសសរខឿនរស្មីមានពោ6បានផ្សាយចាក់ព្រះសរីរៈធ្វើកំពូលប្រាសាទឲ្យមានពោក្រហមដូចទឹកមាសនិងដូចជាស្រោបដោយផែនសម្ពុតដ៏វិចិត្រពន្លឺដ៏ក៏ផ្សាយពេះពេញទៅខាងនេះខាងនោះដំរីសេះនិងបក្សីជាដើមឈរក្នុងទីនៅរៀងរៀងខ្លួនបញ្ចេញសំឡេងដ៏ពីរោះតន្ត្រីមានស្គរនិងពិណជាដើមនិងអភរណៈដែលសម្រាប់ប្រដាប់កាយរបស់មនុស្សនៅក៏ជាយ៉ាងនោះណាព្រោះសំឡេងនោះជាគ្រឿងសម្គាល់ពួកមនុស្សរមែងដឹងថាថ្ងៃនេះព្រះមានប្រភាស្ដេចចូលមកបណ្ឌបាក្នុងទីនេះអញ្ចឹងមនុស្សអត់បាច់ឃើញព្រះអង្គគ្រាន់ឮសំឡេងណែគោក្របីហើយពិនខ្យល់អីហ្នឹងគឺគេដឹងថាថ្ងៃនឹងស្ដេចយាងមកគិតទៅអស់ចាមែនណាពួកគេស្លៀកដណ្ដប់រៀបរយកាន់គ្រឿងក្រអូបនិងផ្កាឈើជាដើមចេញពីផ្ទះដែលទៅឈោអមសងខាងផ្លូវថ្នល់បូជាព្រះដមៀមរភិយដោយផ្កាជួជាដើមដោយគោរពថ្វាយបង្គំហើយក្រាបទូលតបពិតព្រះអង្គដ៏ចម្រើនសូមព្រះអង្គមេត្តាប្រទានភិក្ខុដល់ពួកខ្ញុំព្រះអង្គ10រូបដល់ពួកខ្ញុំព្រះអង្គ20រូបដល់ពួកខ្ញុំព្រះអង្គ100រូបនេះឲ្យខ្ញុំឈិនទៅថ្វាយបង្គំសុំលោកមិញបបិតដល់បរិស័ទទទួលបានពីព្រះរមៀមវិភាហើយឲ្យក្រាលអាសនៈថ្វាយបណ្ណបាទដោយគោរពព្រះមៀមវិភាសោយព្រះកិរិយាហាស្រេចហើយទ្រង់ត្រួតមើលសណ្ដានរបស់មនុស្សទាំងនោះហ
ហើយទ្រង់សម្ដែងធម៌យ៉ាងនោះណែនឹងក្រោយផុតមិញមុនផុតខ្លះឥឡូវកិច្ចក្រោយផុតព្រះមានព្រះភ័ក្ត្រទ្រង់អនុគ្រោះមហាជនទ្រង់ញ៉ាំងពួកជនពួកខ្លះឲ្យតាំងនៅក្នុងសរណគមពួកខ្លះឲ្យតាំងនៅក្នុងសិល5ពួកខ្លះឲ្យតាំងនៅក្នុងសោតាបត្តិផលសក្តាគាមិផលនិងអនាគាមិផលយ៉ាងណាមួយពួកខ្លះបុះហើយតាំងនៅក្នុងអរហត្តដែលជាផលដ៏ប្រសើរទ្រង់ក្រោកចាកពីអាសនៈស្ដេចទៅកាន់ព្រះវិហារប្រថាប់លើពុទ្ធាសនៈដ៏ប្រសើរដែលក្រាតុកក្នុងមណ្ឌលចិត្តព្រះគន្ធកតទ្រង់រងចាំឲ្យភិក្ខុទាំងឡាយឆាន់រួចតពីនោះកាលភិក្ខុទាំងឡាយឆាន់ស្រេចភិក្ខុជាឧបត្ថាក៏ក្រាបទូលព្រះដំណាមរភាឲ្យទ្រង់ជ្រាបលំដាប់នោះព្រះដំណាមរភាទ្រង់ចូលព្រះគន្ធកតនេះជាកិច្ចក្នុងបុរេផាត់បានន័យថាមុនផាត់អង្គមានកិច្ចប៉ុណ្្នឹងឯងអស្ចារ្យណាស់លំដាប់នោះព្រះមានភាទ្រង់ធ្វើកិច្ចក្នុងបរិផត់ណាយ៉ាងនេះហើយប្រថាប់ក្នុងឧបឋានសាលាចិត្តព្រះគន្ធគន្ធកតទ្រង់ឲ្យលៀបប្របាទហើយប្រដាប់មកឈរប្រថាប់ឈរលើតាំងទ្រប្របាទទ្រង់ប្រទានអាវាតដល់ភិក្ខុសង្ឃថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលញ៉ាំងសេចក្តីមិនប្រមាទឲ្យដល់ព្រមចុះការឧបដឹកឡើងឧបត្តិឡើងនៃប្រពុតទាំងឡាយបានដោយលំបាកក្នុងលោកការបានអត្តភាពជាមនុស្សជាការក្រការដល់ព្រមដោយសទ្ធាជាការក្រការបព្វជិយរកបានដោយក្រការស្ដាប់ព្រះសទ្ធម្មរកបានដោយក្រដូច្នេះនឹងអវាទព្រះអង្គព្រមប្រថាប់ឈរជារឿយៗដល់ពួកភិក្ខុក្នុងទីនោះភិក្ខុពួកខ្លះទូលសួរកម្មដ្ឋានចំពោះព្រះមានវិភាព្រះមានវិភាទ្រង់ប្រទានកម្មដ្ឋានដែលសមគួរដល់ចរិយារបស់ភិក្ខុទាំងនោះតពីនោះភិក្ខុទាំងអស់ថ្វាយបង្គំព្រះមានវិភាហើយទៅកាន់ទីសម្រាកពេលយប់និងទីសម្រាកពេលថ្ងៃរៀងៗខ្លួនពួកខ្លះទៅកាន់ព្រៃពួកខ្លះទៅកាន់គល់ឈើពួកខ្លះទៅកាន់ភ្នំជាដើមកន្លែងណាណាណាមួយពួកខ្លះទៅកាន់ឋានចាតុមហារាជិកាទៅឋានទេវតាលោកមានរិទ្ធពួកខ្លះទៅកាន់ឋានតឋានវសវតីដូច្នេះឯងលំដាប់នោះព្រះដំណាមវិភាស្ដេចចូលព្រះគន្ធកតបើព្រះអង្គមានប្រពុតបំណងនឹងផ្ទំក៏ទ្រង់ផ្ទំដោយព្រះសតបឋានសត្តសម្បជញ្ញៈសម្រាប់សិហសយាសនៈមួយផ្លេតដោយទ្រង់ផ្ទំផ្អៀងទៅខាងស្ដាំលំដាប់នោះព្រះអង្គទ្រង់មានប្រវរកាយរហ័សរហួនទ្រង់តើនឡើងត្រួតមើលលោកនេះជាពុទ្ធកិច្ចទី2និងពុទ្ធកិច្ចនៅបច្ឆាភ័តនៅក្នុងពុទ្ធកិច្ចទី3ក្នុងស្រុកឬនិគមដែលព្រះដំណាលវិភាកស្ដេចចូលទៅអាស្រ័យប្រថាប់នៅក្នុងបរិភ័ទមហាជនថ្វាយទានក្នុងបច្ឆាភ័ទគេស្លៀកដណ្ដប់ស្អាតបាតកាន់គ្រឿងក្រោបនិងផ្កាឈើជាដើមប្រជុំគ្នាក្នុងវិហារលំដាប់នោះព្រះដំណាលវិភាកស្ដេចចូលទៅវិបរិបរិហាដោយចូលទៅដោយបរិហាដែលសំគួរដល់បរិស័ទដែលប្រជុំគ្នាប្រថាប់លើពុទ្ធាសនៈដ៏ប្រសើរដែលគេក្រាតុកក្នុងធម្មសភាសម្រាប់សម្ដែងធម៌នេះសំគួរដល់កាលសំគួរដល់សម័យលុះទ្រង់ជ្រាបវេលាទើបទ្រង់បញ្ជូនបរិស័ទទៅមនុស្សទាំងឡាយនាំគ្នាថ្វាយបង្គំព្រះមេរុភាហើយជិះចេញទៅនេះជាកិច្ចក្នុងបច្ឆាភ័តគ្រាព្រះអង្គសម្រេចកិច្ចក្នុងបច្ឆាភ័តយ៉ាងនេះហើយប្រសិនបើទ្រង់មានព្រះបំណងនឹងស្រោចស្រាប់ព្រះវរកាយទ្រង់ក្រោកចាកពុទ្ធាសនៈស្ដេចចូលទៅកាន់ទីស្រង់ធ្វើព្រះវរកាយឲ្យសមនឹងរដូវកាលដោយទឹកដែលឧបថារៀបចំថ្វាយអ្នកណាគេឧបថាព្រះនន្ទណាចំណែកឧបថាបាននាំពុទ្ធាសនៈមកក្រាលទុកក្នុងបរិវេណព្រះគន្ធកតព្រះមានវិភាកទ្រង់ស្លៀកដណ្ដប់ដែលជ្រលក់ហើយពីរជាន់ណា
សំទោសស្លៀកសំពត់ដែលជ្រលក់ហើយពីរជាន់ក្រវ៉ាត់វត្តធ្វើយ៉ាងកេះធ្វើជាងស្មាស្ដេចមកប្រថាប់គង់ក្នុងទីនោះពួនសំងំមួយផ្លេតតែមួយប្រងឯងលំដាប់នោះភិក្ខុទាំងឡាយមកពីទីនោះទីនោះទៅកាន់ទីបំរើព្រមានប្រភេទនឹងយ៉ាងជ្រាបហ្នឹងយ៉ាងស្ដាប់ចឹងទៅយ៉ាងដូចឃើញព្រះអង្គណានៅបច្ចុប្បន្នចឹងហ្នឹងគង់នៅបណ្ដាភិក្ខុទាំងនោះពួកខ្លះសួរបញ្ហាពួកខ្លះសូមកម្មដ្ឋានពួកខ្លះសូមស្ដាប់ធម៌គាត់ទៅព្រះអង្គជាប់ចនិចទាំងកាយងារកិច្ចការព្រះអង្គត្រូវសង្គ្រោះសត្វលោកព្រះមេភិក្ខុទ្រង់ធ្វើសេចក្តីបដិញ្ញារបស់ភិក្ខុទាំងនោះឲ្យសម្រេចឲ្យបឋមយាមកន្លងទៅនេះជាកិច្ចក្នុងបឋមយាមយាមទី1នេះណាក្នុងវេលាដែលកិច្ចក្នុងបឋមយាមចប់ហើយកាលភិក្ខុទាំងឡាយថ្វាយបង្គំព្រះមេភិក្ខុឲ្យចេះទៅពួកទេវតាក្នុងម៉ឺនលោកធាតុមែនតិចណាទាំងអស់បានឱកាសចូលទៅកលព្រះនមេវភាសួរបញ្ហាតាមដែលតែងឡើងដោយហើយទៅសួរសំបី4អសរព្រះមេវភាការទ្រង់ដោះស្រាយបញ្ហារបស់ទេវតាទាំងនោះក៏ឲ្យបច្ឆមយាមកន្លងទៅកដាលយប់ហ្នឹងគឺដោះស្រាយប្រស្នាទេវតានេះជាកិច្ចក្នុងបច្ឆមអមច្ឆមយាមក៏ព្រះមេរុភិយទ្រង់បែងចែកបច្ឆមយាមចេញជា3ចំណែកហើយទ្រង់ឲ្យចំណែក1កន្លងទៅដោយការចង្ក្រមនឹងទី1ណានឹងកិច្ចចុងក្រោយដើម្បីនឹងទ្រង់សម្រួលការលំបាកនៃប្រវរកាយដែលត្រូវបៀតបៀនប្រវរកាយព្រោះប្រថាប់គង់ចាប់តាំងពីបរិផ័តមកគង់យូរដែរក្នុងចំណែកទី2ព្រះអង្គស្ដេចចូលទៅកាន់ព្រះគុណកតទ្រង់មានព្រះសតិសម្បជញ្ញៈសម្រេចព្រះសិហៈសយាសនៈដោយផ្អៀងទៅខាងស្ដាំក្នុងចំណែកទី3និងទី2ព្រះអង្គផ្ទុំណាទី3ព្រះអង្គស្ដេចអញ្ចឹងព្រះអង្គផ្ទុំតែតិចមួយពេលបច្ឆមយាមហ្នឹងជាតិភ្លឺហ្នឹងតិចហ្នឹងព្រះអង្គស្ដេចតើនឡើងប្រថាប់គង់ត្រួតមើលសត្វលោកដោយពុទ្ធចក្ខុដើម្បីទ្រង់ទតមើលបុគ្គលដែលបានសាងបញ្ញាធិការទុកដោយគុណមានទាននិងសិលជាដើមក្នុងសំណាក់នៃប្រពុតទាំងឡាយក្នុងកាលមុននេះជាកិច្ចក្នុងបច្ឆមយាមអញ្ចឹងលើយើងអត់ដឹងរឿងថាយើងធ្លាប់បានកសាងអ្វីណាមកក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធប៉ុន្តែឥឡូវនេះយើងកំពុងបានកសាងសន្សំបុណ្យបារមីក្នុងសំណាក់នៃព្រះសម្មាសម្ពុទ្ធហើយណាថ្វីត្បិតព្រះអង្គប្រណិព្វានទៅមែនតែណាសាសនាព្រះអង្គនៅឡើយណាដូចជាព្រះអង្គគង់នៅអញ្ចឹងចង្ការធ្វើទានសមាទានសិលស្ដាប់ធម៌អីហ្នឹងគឺជាការសាងនៅឧបនិស្ស័យចូលក្នុងសំណាញ់ញានរបស់ព្រះសម្មាសម្ពុទ្ធហើយសូម្បីយើងមិនតាន់ដល់សម្រេចនឹងបើនៅមិនតាន់បានសម្រេចជាព្រះរិយបុគ្គលអីក៏ដោយជាប់ជាឧបនិស្ស័យអញ្ចឹងយើងដឹងតែជាតិនឹងយើងបានសាងនៅបញ្ញាធិការក្នុងសាសនារបស់ព្រះរមេពុភាសូម្បីក្នុងពេលថ្ងៃព្រះអង្គទ្រង់ត្រួតមើលយ៉ាងនេះទ្រង់ឃើញកសិភារទ្វាជាព្រាមដល់ព្រមដោយធោដែលជាឧបនិស្ស័យនៃព្រះអរហន្តមិននិស្ស័យធម្មតាទៀតណាកសិហ្នឹងទ្រង់ជ្រាបថាកាលតថាគតទៅកាន់ទីនោះនឹងមានការចរចាគ្នាការជាប់ការចរចាព្រាមព្រមទាំងបុត្រនិងភរិយានោះស្ដាប់ធម្មទេសនាហើយនឹងតាំងនៅក្នុងសរណៈ3និងសាប្រុសត្រប់80កោតមិនតិចណា80កោតច្រើនណាក្នុងសាសនារបស់តថាគតខាងក្រោយនឹងចេញបព្វជានិងសម្រេចព្រះអរហន្តដូច្នេះទើបស្ដេចទៅកាន់ទីនោះទ្រង់ប្ររព្ធរឿងឡើងហើយសម្ដែងធម៌ដើម្បីនឹងសម្ដែងសេចក្តីនោះទើបពោលថាអធិកោភគវីដូច្នេះជាដើមបណ្ដាបុត្រទាំងនោះបុត្រថាបពន្នហសមយ៉ាងនេះ
ជាទុតិយាវិផតចុះក្នុងអត្តនៃសត្តមីវិផតសេចក្តីថាវេលាព្រឹកបតនិវាសេដ្ឋាបានដល់ទ្រង់ស្លៀកដណ្ដប់ពាក្យនោះលោកពោលពីការផ្លាស់ប្ដូរចៃវរក្នុងវិហារបតបតចៃវរៈមេតិយៈសេចក្តីថាប្រើដៃកាន់បាតប្រើកាយទ្រទ្រង់ចៃវរសេចអធិប្បាយថាទទួលនិងទ្រទ្រង់ទុកបានលើថាកាលព្រះមានប្រភិមានព្រះបំណងនឹងស្ដេចចូលទៅបិណ្ឌបាតថ្មមានពួរដោយកែវអិនតនិលកែវមិនទេអិនតនិលដែលឃើញណានឹងថ្មណាណិលខ្មៅនឹងកែវមនីរមែងមកកាន់ត្រង់កណ្ដាលប្រហោះទាំងពីររបស់ព្រះមានប្រភិដោយភមរជាតិមកកាន់កណ្ដាលផ្កាបទុំទាំងពីរដែលរីកដូច្នោះអធិប្បាយថាទទួលបាននោះដែលមកដល់ហើយយ៉ាងនេះដោយប្រហោះទាំងពីរទ្រង់ស្លៀកដណ្ដប់ចៃវរជាព្រះមណ្ឌលដោយព្រះវរកាយបតតេនុបសង្ឃមិសេចក្តីថាព្រះអង្គតែមួយអង្គឯងស្ដេចចូលទៅតាមផ្លូវទីកាងារនិងក៏បីប្រព្រឹត្តទៅសួរថាក៏ប្រហែលអ្វីភិក្ខុទាំងឡាយទើបមិនជាប់តាមព្រះអង្គទៅឆ្លើយថាព្រោះក្នុងកាលណាព្រះមានប្រភិមានព្រះបំណងនឹងស្ដេចទៅក្នុងទីណាទីណាតែមួយព្រះអង្គឯងក្នុងវេលាភិក្ខាចារព្រះអង្គទ្រង់បិទទ្វារទ្រង់ប្រថាប់គង់ក្នុងខាងក្នុងព្រះគុណកតនឹងសញ្ញាថាព្រះអង្គស្ដេចយាងទៅម្ងឯងភិក្ខុទាំងឡាយដឹងសញ្ញានោះថាថ្ងៃនេះព្រះមានប្រភិមានព្រះបំណងស្ដេចនឹងត្រាច់បិណ្ឌបាតតែមួយព្រះអង្គឯងព្រះអង្គទ្រង់ឃើញបុគ្គលដែលគួរណែនាំសូម្បីតែម្នាក់ដោយពិតភិក្ខុទាំងនោះកាន់បាតនឹងចីវររបស់ខ្លួនធ្វើសំដៅរបស់ខ្លួនព្រះធ្វើអញ្ចឹងវាសេហ្នឹងតាក់សិនព្រះគុណកតថ្វាយបង្គំហើយទៅទៅកាន់ទីភិក្ខាចារ្យហ្នឹងភិក្ខុកាន់បាតរបស់ខ្លួនហើយធ្វើបទសិនព្រះគុណកតដែរក្នុងការនោះឯងព្រះមានប្រភិយត្រង់បានធ្វើយ៉ាងនោះព្រោះហេតុនោះភិក្ខុទាំងឡាយទៅមិនជាប់តាមអញ្ចឹងបានយើងទម្លាប់តែជួបបច្ច័យដីទៅក៏ធ្វើបទសិន3ជុំគ្រប់តែបច្ច័យដីហ្នឹងហើយវិខកាលចំណត់នោះសំបីព្រះអង្គគង់នៅក៏ត្រូវធ្វើបទសិនមុននឹងចេញទៅណាអញ្ចឹងបច្ច័យដីគឺព្រះសម្មាសម្ពុទ្ធបទថាបរិវេសនាវត្តតេសេចក្តីថាការអង្គាសអាហារដល់អ្នកភ្ជួរស្រែ500អ្នកដែលអង្គុយកាន់ភាជាអ្នកមាសជាដើមទាំងនោះនៅពេលសម្រាបតថាអេកមន្តังអដ្ឋាសិសិក្តីថាប្រថាប់ឈរក្នុងទីដែលមនុស្សឈរហើយព្រាមនឹងឃើញបានគឺក្នុងទីខ្ពស់ងាយក្នុងទេសនុបិចារៈបានន័យថាឧបចារៈដែលគួរឃើញបែបនោះក៏គ្រាព្រះអង្គប្រថាប់ឈរហើយទ្រង់បញ្ចេញរស្មីពីប្រវរកាយមានពណ៌លឿងដូចមាសដែលជះដោយជុំវិញរងរឿងកន្លងរស្មីព្រះច័ន្ទនិងព្រះអាទិត្យផ្សាយគ្របដណ្ដប់រៀងរោងកាងាររោងកាងារនោះភ្លឺហ្មងជញ្ជាំងផ្ទះដើមឈើនិងដំដីហើយមើលឃើញប៉ុណ្្នឹងហើយនៅតែហ៊ានប្រើពាក្យថាព្រះអង្គមិនទៅភ្ជួរស្រែមែនណាអស់ចាហ្មងដំដីត្រង់នឹងកល់ជាដើមរបស់ព្រាមឲ្យមានសភាពដូចជាធ្វើដោយមាសលំដាប់នោះពួកអ្នកកំពុងបរិភោគនៅក៏ដោយកំពុងភ្ជួរស្រែនៅក៏ដោយនាំគ្នាលះបង់ចោលកិច្ចគ្រប់យ៉ាងព្រោះបានឃើញព្រះសម្មាសម្ពុទ្ធព្រះវរកាយប្រដាប់ដោយមហាបរិស័កលក្ខណៈ32ប្រការមានអនុភិជនជាអ្នក80ជាបរិវារនិងព្រះពាហាទាំងគូពាហាស្អីកំពួនដៃដែលស្រោស្រោះល្អដោយរស្មីដែលផ្សាយចេញមរៀមមួយព្យាមណែទ្រង់រងរឿងដោយព្រះរស្មីហាក់បីដូចជាស្រះបុទុមដែលកើត
ណាលើផែនដីឬដូចផ្ទៃអាកាសដែលមានពួកផ្កាយបំភ្លឺនិងដូចជាសុវណ្ណបរពតភ្នំមាសដ៏ប្រសើរដែលគ្របដណ្ដប់ដោយខ្សែភ្លេងបន្ទោអ្នកខ្លះលៀងដៃនឹងជើងចូលទៅឈរហែហោមផ្គងអញ្ជលីបានប៉ុណ្ណា កសិភេរទ្វាជាព្រាមបានឃើញព្រះរាមាភិយហែហោមទៅដោយជួនទាំងនោះស្ដេចបណ្ឌបាតដោយអាហារយ៉ាងនេះលុះឃើញហើយទើបក្រាបទូលព្រះរាមាភិយយ៉ាងនេះថាអហង្ខោសមណៈកសាមិចៈបវាមិចៈដូច្នេះសួរថាក៏ព្រោះហេតុអ្វីព្រាមនេះទើបពោលយ៉ាងនេះថាយើងចាត់ចែងបាយបាយះដល់ជួន 2500 នាក់តែសេចក្តីមិនជ្រះថ្លាក្នុងព្រះតថាគតដែលជាអ្នកមានខ្លួនបានទូលមាននិងជាអ្នកបានន័យថាគាត់ឲ្យបាយទៅពួកព្រាហ្មណ៥០០នាក់តែដល់ទៅព្រះអង្គគាត់អត់ជ្រះថ្លាទៅវិញដូច្នេះខ្ញុំនឹងចង់បញ្ជាក់អញ្ចឹងនឹងជាអ្នកស្ងប់រងាប់ហើយទាំងជាអ្នកនាំមកនៅសេចក្តីជ្រះថ្លាដោយជុំវិញជាទីតាំងហើយឧបនិស្ស័យប្រហាទៀតណាជាទីតាំងនៃសេចក្តីជ្រះថ្លាឬព្រះមានប្រភិយ ពោលអំពីសេចក្តីកំណាញ់ភិក្ខាក្នុងវេជឬឆ្លើយតាមមិនមែនទាំង២មិនមែនទាំង២យ៉ាងតែព្រាមឃើញជន់មិនឆ្អែតដោយការមើលព្រះមានពុភៈលះបង់ចោលការងារគាត់ខឹងគាត់ណាសុកចិត្តចោលការងារនឹងពងគាត់អ្នកមានគេក៏ណាញ់ដែរការងារប្រិតព្រៀងល្អណាលះបង់ការងាររត់ទៅមើលព្រះអង្គអី ណាតើមិនពេញចិត្តថាព្រះមានពុភៈស្ដេចមកទម្លាយការងាររបស់យើងដូច្នេះព្រាមទៅពោលយ៉ាងនោះអញ្ចឹងបានគាត់ពោលតែទៅធ្វើស្រែជួស្រែទៅមិនឈួរអីហ្នឹងហើយចឹងដែរនឹងព្រោះព្រាមបានឃើញព្រះមានពុភៈទ្រង់សម្បូរដោយព្រះលក្ខណៈគិតថាបើព្រះមានពុភៈនេះនឹងបានប្រកបការងារសោតព្រះអង្គក៏នឹងព្រាបដូចជាចូឡាមនីលើសីស័ករបស់ពួកមនុស្ស ទូទាំងចម្ពូទ្វីបណាអ្នកណាក៏ចូលចិត្តព្រះអង្គដែរព្រោះលក្ខណៈរបស់ព្រះអង្គអស្ចារណាស់ប្រយោជន៍អ្វីនឹងមិនសម្រេចដល់ព្រះអង្គណោះដោយអាការៈយ៉ាងនេះឯងតែព្រះអង្គមិនប្រកបការងារព្រោះសេចក្តីខ្ជិលច្រអូសទើបស្ដេចត្រាច់បណ្ឌបាតក្នុងពិធីវបមង្គលជាដើមដូចនេះទើបកើតសេចក្តីមិនពេញចិត្តគាត់គិតខ្លួនគាត់ហ្នឹង ដោយហេតុនោះព្រាមទៅពោលថាអហង្ខោសមណៈកសាមិចៈវបាមិចៈកសិទ្ធ្វាចៈបវត្ថ្វាចៈកញ្ចាមិដូច្នេះបន្តែដល់មកណាព្រះថាថានឹងព្រោះវិញទៅណាកសិព្រាមណាណាដល់ច្រើននេះទុកថ្ងៃក្រោយព្រោះថោបរោះ ណែធោចាប់ពីនឹងទៅធោអធិប្បាយគាថាគាថាប្រុសប្រុសនេះអញ្ចឹងថ្ងៃហ្នឹងគុនចាស់អង្គគ្រូមកខាងបូស្តុនអេគុនចាស់រ៉ូតអៃឡែនថាណែគុនចាស់រ៉ូតអៃឡែនអង្គគ្រូរ៉ូតអៃឡែនផងហើយណែអេសអាយក៏សន្តានីដើមដែងធោបនគូកំណើតផង ចឹងថ្ងៃហ្នឹងអានប៉ុណ្ណឹងសិនចុះទុកកកញ្ចាធម្មកថាធម្មសបាយនៃសំណាអីមកមកទៀតណាចង់ចប់ខ្ញុំណាបញ្ចូលមេរៀនអភិធម្មពីលោភៈអីចឹងដែរហើយមានសម្លូញញោមសាសួរអីធម្មតាចឹងដែរណាសូមអនុមោទនាទុក្ខបតតាចនេតុក្ខភយាបត ចិនភយាសោកបតាចិនិសោកហោន្តោសាពេបេបាណេណា